អាមេរិកបានលើកពេលម្ដងហើយក្នុងការវាយបើកច្រកនឹងពមៀនគម្រាមបាច់លេងពមៀនហើយតែគម្រាមតែម្ដងចុះគម្រាមអ៊ីរ៉ង់នឹងឲ្យបើកច្រកនឹងបានអញ្ចឹងទេខ្លួននឹងបើកការវិបហាទ្រង់ទ្រីធំហើយធ្ងន់ធ្ងរបំផុតដែលមិនធ្លាប់មាននេះជាការពមៀនរបស់លោកដូណាល់ត្រាំម្ដងហើយម្ដងទៀតហើយក៏ចុងក្រោយក៏បានលើកពេលម្ដងថ្ងៃ6នេះវិញហេតុអីបានអាមេរិកចង់វាយបើកច្រកនឹងចង់បើកនឹងឲ្យច្រកជាច្រកអន្តរជាតិមានលំហូរចេញចូលធម្មតាឬក៏ខ្លួនឯងនឹងចង់គ្រប់គ្រងច្រកនឹងជំនួសអ៊ីរ៉ង់កន្លងមកគាត់ជាអ្នកគ្រប់គ្រងកន្លងមកគាត់ជាអ្នកដែលអង្គអាត់បានន័យថា 20% នៃការដោះដូរនៅទីនោះ 20% នោះសូមបញ្ជាក់ឡើងវិញអ៊ីរ៉ង់មានបំណែកទូចមួយទេក្រៅពីនឹងគឺសម្ព័ន្ធ GCC ទាំងអស់ដែលសម្ព័ន្ធមិត្តរបស់អាមេរិកដែលធ្វើការដោះដូរជាលុយដុល្លារទាំងស្រុង local currency មានតែរបស់អ៊ីរ៉ង់រៀលជាមួយនឹងយួនទេក្រៅពីនឹងគឺអត់ទេចុះហេតុអ្វីបានជាគាត់គំរាមបើកព្រោះគាត់ជាអ្នកចៃដន្យធ្វើវាបាត់មានន័យថាយ៉ាងម៉េចមានន័យថាគោលដៅធំរបស់គាត់ហ្មងគឺដើម្បីសម្រេចមហិច្ឆតារបស់ខ្លួនឯងគាត់តេស្តសេណារីយ៉ូច្រើនទីមួយគាត់ចង់បំផ្លាញអ៊ីរ៉ង់ដោយវេណេស៊ុយអេឡាដូរហើយមានន័យថាជាយុទ្ធសាស្ត្រ poker គឺគាត់ឈ្នះនៅយុទ្ធសាស្ត្ររបស់គាត់នៅអាមេរិកបាទធ្វើអាមេរិកគាត់ឈ្នះហើយអញ្ចឹងចូលមកមជ្ឈមបូព៌ាគាត់ចង់ឈ្នះទៀតអាហ្នឹងគឺទីមួយគាត់ចង់ឈ្នះការគ្រប់គ្រងតំបន់ហ្នឹងតែមូលទី2ពេលដែលគាត់ចូលហើយការបិទច្រកកើតឡើងហេតុអីបានជាគាត់មិនដកថយកាលពីសង្គ្រាមគាត់សម្រេចគោលដៅគាត់ប្រកាសសម្រេចគោលដៅផ្លោងទុងស្លាប់មាននាំហើយគាត់អាចមិនបាច់ប្រកាសគាត់ប្រកាសជោគជ័យទៅគាត់ឈប់ធ្វើសង្គ្រាមទៀតបានហើយដូចកាលធ្វើសង្គ្រាមកាលខែ7អញ្ចឹងមិនធ្វើតាមរូបភាពនោះហេតុអីបានជាគាត់ជ្រុលធ្វើជ្រៅទៅគាត់តេស្តសាកល្បងចង់ដឹងអំពីភាពធន់របស់សេដ្ឋកិច្ចចិនខ្ញុំរកឃើញចុងក្រោយជជែកគ្នាច្រើនគឺអាមេរិកកំពុងតែតេស្តសាកល្បងនៅភាពធន់របស់សេដ្ឋកិច្ចចិនទេព្រោះអាមេរិកជាយុទ្ធសាស្ត្របានដាក់ចេញនៅក្នុងសៀវភៅសរបស់គាត់ហើយសត្រូវរបស់គាត់មិនមែនរុស្ស៊ីទេព្រោះគាត់មិនអាចឃើញខ្ញុំបើខ្ញុំវិញក៏ខ្ញុំមើលម្នាក់ដែលសរសេរថារុស្ស៊ីសត្រូវអាមេរិកក៏ខ្ញុំមើលមិនឃើញដែរបាទព្រោះប្រទេសវាទូចប្រជាជន145លាននាក់ទំហំសេដ្ឋកិច្ចរុស្ស៊ីជាប់យ៉ាងច្រើនលេខ7ហ្នឹងបាទហើយរុស្ស៊ីមានថ្ងៃដែលទៅវ៉ាយកលេខ1បានគ្មានថ្ងៃទេអ្នកដែលគេសម្លឹងថានឹងអាចខ្លាយជាមហាអំណាចជំនួសអាមេរិកមានតែពីរប្រទេសហ្នឹងហើយនៅអាស៊ីទាំងពីរទី1គឺចិនគៀកមែនទែនហើយចិនកំពុងតែគៀកមែនទែនហើយចិនកំពុងតែត្រៀមខ្លួន ready ក្នុងការធ្វើជាបងធំសេដ្ឋកិច្ចហើយអញ្ចឹងកាលណាសម្រាប់ពិភពលោកនរណាខ្លាយជាមហាអំណាចសេដ្ឋកិច្ចទី1អ្នកនោះគឺជាអ្នកគ្រប់គ្រងប្រព័ន្ធហិរញ្ញវត្ថុសេដ្ឋកិច្ចរបស់សកលលោកអញ្ចឹងអ្នកដែលគ្រប់គ្រងហិរញ្ញវត្ថុនិងសេដ្ឋកិច្ចរបស់សកលលោកវាស្មើនឹងអ្នកគ្រប់គ្រងពិភពលោកអញ្ចឹងសត្រូវរបស់អាមេរិកគឺច្បាស់ជានៅលើគោកគឺចិនបាទបន្ទាប់មកសត្រូវរបស់អាមេរិករយៈពេលវែងគឺឥណ្ឌាប៉ុន្តែគេនឹងអូនព្រោះឥណ្ឌាត្រូវការ100ឆ្នាំទៀតអញ្ចឹងវាយូរណាស់បាទយើងមិនដឹងថាតើរយៈពេល100ឆ្នាំហ្នឹងឥណ្ឌានឹងជួបរឿងអីទេអាចបែកជាកូនប្រទេសទូចក៏យើងអត់ដឹងដែរប៉ុន្តែជាក់ស្ដែងឃើញចិនហើយបាទអញ្ចឹងនេះហើយការតេស្តភាពធន់នៃសេដ្ឋកិច្ចរបស់ចិនតាមច្រកហមូសនេះឯងអញ្ចឹងសាកល្បងបិទមួយខែនេះតើសេដ្ឋកិច្ចចិនប៉ះកម្រិតណាប្រព័ន្ធដោះដូររបស់ចិន error កម្រិតណាមិនត្រឹមតែមិន error ទេចិនអាចប្រើប៉ាគីស្ថានមកជួយសម្របសម្រួលនៅចំនួនទៀតនេះហើយជាបញ្ហាធំបំផុតដែលត្រាំទៅតែបើកំណត់ថាត្រូវតែបើកច្រកនឹងវិញមិនអាចបិទវាទៀតវាលែងប្រយោជន៍ហើយវាលែងជាប្រយោជន៍សម្រាប់តេស្តនៅភាពធន់របស់សេដ្ឋកិច្ចរបស់ចិនជាពិសេសកលេចទៅមើលឃើញអស់ហើយភាព error សេដ្ឋកិច្ចនៅតំបន់អាស៊ីគេរកឃើញអស់ហើយរយៈពេលបើបងប្រហែលបើសិក្សាផ្នែក stress test ជាទូទៅគេធ្វើនៅក្នុងវិស័យធនាគារគេធ្វើនៅការឆែកនៅប្រព័ន្ធ error របស់ក្រុមហ៊ុនគេឆែក stress test អាហ្នឹងបិទច្រកហមូសគឺស្មើនឹង stress test នៃសេដ្ឋកិច្ចរបស់អាស៊ីអ្នកដែលរងគ្រោះគឺអាស៊ីអាគ្នេយ៍ធំបំផុតគេឃើញហើយប្រទេសណាខ្លះជួបវិបត្តិហើយគេដឹងថាប្រទេសណាអាចទប់ជាប់ទៀតអញ្ចឹងគេនឹងចាប់ផ្ដើមក្រោយពីគេរកឃើញ stress test ហើយគេនឹងចូលទៅ